ថាវីដេអូវែងវីដេអូខ្លីទេបងប្អូនដៃចាស់គាត់ថាផុសឲ្យបានច្រើនបើការមួយឃើញផុសជារៀងរាល់ថ្ងៃអីចឹងទៅប្រាប់ខ្ញុំផុសជារៀងរាល់ថ្ងៃអត់មានអ្នកមើល ឯនេះបុកគ្រឿងស្លប្រហើអឺមៀតឡើងលឿងហើយប្រហើបងប្រហុកតិចបុកគ្រឿងមាត់ទៅគ្រឿងឡប្រហើគេមានស្អីខ្លះយាយនេះមានមៀតមានលក្រូចមានលក្រីហើយបុកឲ្យមាត់តិចទៅចាំដាក់ខ្ជាយនេះខ្ជាយអត់បកសបកអស់ទៀតយាយ ហើយចាំដាក់ខ្ទឹមអីទៅអញ្ចឹងទៅហើយដាក់ត្រីឆ្អើបុកអីចឹងទៅឲ្យមានជាតិឈ្ងុយអីចឹងទៅឡប្រហើគេច្រើនតែដាក់បុកត្រីដាក់អញ្ចឹងណាបងប្អូនណែខ្ញុំយ៉ាបុកគ្រឿងមាត់រួចដាក់ត្រីអានេះតាន់មាត់ផងផ្លេចវាជាតិទឹកខ្ជាយនេះជាតិទឹកម្ល៉េះហើយពេលបុកគ្រឿងមាត់សិនដល់យើងដាក់ខ្ជាយនិងដាក់ខ្ទឹមចូលបើសិនជាដាក់មុនបងវាចេញទឹកនេះជាតិទឹកវាបុកក្រមមាត់អញ្ចឹងហើយបានគេបុកបុកនេះបុកគ្រឿងជាមួយលក្រូចឡប្រហើគេដាក់ អណ្ដែងអស់ខ្ជាយបើឡម្ជូរគេដាក់អណ្ដែងប៉ុន្តែយើងបុកឲ្យមាត់អាពួកនេះទៅនេះចាំយើងដាក់ខ្ទឹមតាមក្រោយបានវាអត់ខ្ចាយមែនអត់